ចាលោកនាងជាទីមេត្រីសហព័ន្ធខ្មែរកម្ពុជាក្រៅបានបញ្ចប់បេសកកម្មជិត2សប្តាហ៍ចូលរួមកិច្ចប្រជុំវេទិកាអចិន្ត្រៃយ៍ស្ដីពីបញ្ហាជនជាតិនៅឯបូរីញូវយ៉កកាលពីចុងសប្តាហ៍មុនចាសហព័ន្ធប្រើប្រាស់វេទិកានេះដើម្បីផ្សព្វផ្សាយពីការធ្វើទុកបុកម្នេញទៅលើជនជាតិដើមខ្មែរក្រៅពីសំណាក់រដ្ឋាភិបាលវៀតណាមនិងស្នើឲ្យវៀតណាមបញ្ចូលសហគមន៍ខ្មែរក្រៅទៅក្នុងគោលនយោបាយអភិវឌ្ឍរបស់វៀតណាមនិងអនុវត្តគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិចាលោកយុនសមៀនរាយការណ៍អំពីរឿងនេះតំណាងសហព័ន្ធខ្មែរកម្ពុជាក្រៅនិងតំណាងរដ្ឋាភិបាលវៀតណាមបានប៉ះទង្គិចពាក្យសម្ដីគ្នាយ៉ាងតឹងសសៃកពេលធ្វើសេចក្តីថ្លែងការណ៍ក្នុងវេទិកាអចិន្ត្រៃយ៍ស្ដីពីបញ្ហាជនជាតិដើមតំណាងរដ្ឋាភិបាលវៀតណាមបានបន្តចោទប្រកាន់សហព័ន្ធខ្មែរកម្ពុជាក្រោមដោយមិនចំឈ្មោះថាជាក្រុមមួយកំពុងប្រើប្រាស់វេទិកាអង្គការសហប្រជាជាតិដើម្បីញុះញង់ឲ្យមានការរើសអើងនិងបែកបាក់សហគមន៍ជនជាតិភាគតិចនិងធ្វើការចោទប្រកាន់មិនត្រឹមត្រូវប្រឆាំងនឹងវៀតណាមតំណាងរដ្ឋាភិបាលវៀតណាមដែលមិនបញ្ចេញឈ្មោះបានបដិសេធថាវៀតណាមគ្មានជនជាតិដើមគឺមានតែជនជាតិភាគតិចទោះបីជាយ៉ាងណាតំណាងរដ្ឋាភិបាលវៀតណាមរូបនេះអះអាងថាវៀតណាមនឹងប្រឹងអនុវត្តគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពរបស់អង្គការសហប្រជាជាតិ The consistent policy of Vietnam is to ensure equality unity among ethnic groups and to respect and assist each other in advancing together វៀតណាមមានគោលដៅច្បាស់លាស់គឺធានាឲ្យមានភាពស្មើគ្នានិងសាមគ្គីគ្នាក្នុងសហគមន៍ជនជាតិដើមហើយឲ្យមានការគោរពនិងជួយគ្នាទៅវិញទៅមកដើម្បីដើរឆ្ពោះទៅមុខជាមួយគ្នាមិនថាពលរដ្ឋភាគច្រើនឬជនជាតិភាគតិចដែលរស់នៅតំបន់ដែលមានការអភិវឌ្ឍច្រើនឬតិចនោះទេជនជាតិភាគតិចទាំងនោះមានសិទ្ធិស្មើគ្នានិងមានកាតព្វកិច្ចស្មើគ្នាក្នុងគ្រប់វិស័យរួមមានការចូលរួមក្នុងសង្គមនិងការធានាការពារដោយច្បាប់នៅវៀតណាមជនជាតិភាគតិចរីករាយនឹងសិទ្ធិសេរីភាពការចូលរួមផ្នែកនយោបាយនិងអាចឈរឈ្មោះឲ្យគេបោះឆ្នោតឲ្យក្នុងសភានិងក្រុមប្រឹក្សាពលរដ្ឋជាការឆ្លើយតបនៅក្នុងសន្ទនារវាងតំណាងជនជាតិដើមនិងតំណាងប្រទេសកញ្ញាកឹមការីកត់សម្គាល់ឃើញថាទោះបីសេចក្តីប្រកាសជាសកលស្តីពីជនជាតិដើមត្រូវបានគេអនុម័តកាលពីឆ្នាំ2007ក្តីប្រទេសខ្លះនៅតំបន់អាស៊ីមិនទាន់អនុវត្តសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិឲ្យមានប្រសិទ្ធភាពនៅឡើយទេកញ្ញាបន្តថាវៀតណាមបន្តបដិសេធមិនទទួលស្គាល់ថាខ្មែរក្រោមជាជនជាតិដើមហើយបន្តចាត់ទុកខ្មែរក្រោមថាជាជនជាតិភាគតិចហើយបានផាត់ខ្មែរក្រោមចេញពីគម្រោងអភិវឌ្ឍដូច្នេះខ្មែរក្រោមមិនដឹងនឹងយល់ពីគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពរបស់អង្គការសហប្រជាជាតិឡើយកញ្ញាកឹមការីស្នើឲ្យវៀតណាមទទួលស្គាល់ខ្មែរក្រោមជាជនជាតិដើមទំនៀមទម្លាប់និងផ្ដល់ឲ្យខ្មែរក្រោមនូវធនធានចាំបាច់និងបណ្ដុះបណ្ដាលចំណេះដឹងនិងចូលរួមផ្ដល់យោបល់ក្នុងការសម្រេចចិត្តណាមួយបន្ថែមលើនេះកញ្ញាចង់ឲ្យវៀតណាមកំណត់ធនធានដើម្បីជួយសហគមន៍ជនជាតិដើមដើម្បីសម្រេចឲ្យបាននូវគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពរបស់អង្គការសហប្រជាជាតិរួមទាំងការអាចទទួលបាននូវការអប់រំសុខភាពនិងសេវាកម្មជាមូលដ្ឋានសំខាន់សំខាន់របស់មនុស្សវេទិកាអចិន្ត្រៃយ៍ស្ដីពីបញ្ហាជនជាតិដើមឆ្នាំនេះបានប្រព្រឹត្តទៅចាប់ពីថ្ងៃទី17ដល់ថ្ងៃទី28ខែមេសាដោយផ្ដោតលើប្រធានបទពលរដ្ឋជនជាតិដើមសុខភាពមនុស្សផែនដីនិងបរិស្ថានដោយផ្អែកលើសិទ្ធិមនុស្សជាចម្បងវេទិកាអចិន្ត្រៃយ៍ស្ដីពីបញ្ហាជនជាតិដើមជាស្ថាប័នផ្ដល់ប្រឹក្សាទៅក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិដែលបានបង្កើតឡើងកាលពីឆ្នាំ2000ដែលមានអាណត្តិពិនិត្យបញ្ហាប្រឈមរបស់ជនជាតិដើមទាក់ទងទៅនឹងសេដ្ឋកិច្ចនិងការអភិវឌ្ឍសង្គមវប្បធម៌អប់រំសុខភាពនិងសិទ្ធិមនុស្សវេទិកានេះជាកន្លែងសំខាន់ដើម្បីជំរាបលើកឡើងឲ្យមានការដឹងឮនិងការតស៊ូមតិនិងអាជ្ញាធររដ្ឋាភិបាលឲ្យមានការចាប់អារម្មណ៍ដើម្បីដោះស្រាយបញ្ហាដើរថយក្រោយនិងការអនុវត្តជាវិជ្ជមានជុំវិញសិទ្ធិជនជាតិដើមស្ត្រីកុមារនិងយុវជនពាក់ព័ន្ធទៅនឹងវេទិកានេះអនុប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមលោកម៉ៅមនីមានប្រសាសន៍ប្រាប់វិទ្យុអេស៊ីសេរីថាតំណាងសហព័ន្ធខ្មែរកម្ពុជាក្រោមបានដាក់សំណើនឹងរាយការណ៍ស្ដីពីជនជាតិដើមខ្មែរក្រោមទៅឲ្យក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិហៅកាត់ថាអេកូសុកហើយ
ក្រោយបញ្ចប់វេទិកាស្ដីពីបញ្ហាជនជាតិដើមអេកូសុកត្រូវបានគេបង្កើតឡើងកាលពីឆ្នាំ1945ជាប្រព័ន្ធមួយរបស់អង្គការសហប្រជាជាតិដែលតួនាទីជាវេទិកាកណ្ដាលដើម្បីជំរុញឲ្យមានការជជែករិះគិតដើម្បីធ្វើឲ្យសម្រេចគោលដៅរបស់អង្គការសហប្រជាជាតិលោកម៉ៅមនីមានប្រសាសន៍បន្តថាសហព័ន្ធចាំបាច់ត្រូវរាយការណ៍ទៅឲ្យស្ថាប័នអន្តរជាតិដោយសារតែវៀតណាមបានតែងតែសន្យាខ្ចល់និងបន្តរំលោភសិទ្ធិជនជាតិដើមខ្មែរក្រោមយើងឃើញរដ្ឋាភិបាលយួនធ្លាប់តែនិយាយថាបានជួយជនជាតិនៅប្រទេសវៀតណាមហ្នឹងប៉ុន្តែមិនប្រាប់ថាបានជួយជនជាតិភៀតតិចណាច្បាស់ទេហើយថាជួយបានប្រមាណឬមួយបានធ្វើអីខ្លះចឹងទៅយើងក្នុងនាមជាងជាខ្មែរក្រោមជនជាតិដើមនៅប្រទេសវៀតណាមហ្នឹងលើទឹកដីកម្ពុជាក្រោមរបស់យើងហ្នឹងយើងគ្មានបានទទួលផលអីទេបើបានជួយខ្មែរក្រោមរដ្ឋាភិបាលយួនទៅនិយាយថាបានជួយកន្លែងណាជួយប្រមាណហើយបានធ្វើអីខ្លះចឹងទៅរដ្ឋាភិបាលមិនបាននិយាយទេចឹងទៅទាំងអស់រដ្ឋាភិបាលវៀតណាមបានឡើងថ្លែងការនឹងយើងឃើញថាគ្មានអ្នកណាជឿទេពេលក្នុងអង្គប្រជុំនោះពីព្រោះរឿងនឹងរដ្ឋាភិបាលវៀតណាមឡើងនិយាយរាល់ឆ្នាំនឹងស្របពេលដែលវៀតណាមអះអាងខ្លួនឯងថាកំពុងលើកកម្ពស់សិទ្ធិជនជាតិភៀតតិចនោះអាញាធរវៀតណាមបានកោះហៅយុវជនខ្មែរក្រោមប្រមាណ10នាក់ទៅសម្លុតគំរាមកំហែងជាបន្តបន្ទាប់មិនឲ្យងើបឡើងទាមទារសិទ្ធិស្វ័យសម្រេចនិងនិយាយពីប្រវត្តិសាស្ត្រខ្មែរក្រោមទង្វើរបស់វៀតណាមធ្វើដូច្នេះក្នុងពេលដែលខ្លួនកំពុងដើរតួនាទីជាសមាជិកក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិសម្រាប់រយៈពេល3ឆ្នាំសហព័ន្ធខ្មែរកម្ពុជាក្រោមអះអាងថាតំណាងវៀតណាមនិងខ្មាស់គេនៅក្នុងកិច្ចប្រជុំកំពូលរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅចុងឆ្នាំ2023នេះនៅពេលមានសេចក្តីរាយការណ៍អំពីការរំលោភសិទ្ធិជនជាតិដើមនិងសិទ្ធិពលរដ្ឋវៀតណាមខ្លួនឯងនោះនៅពេលដែលវៀតណាមជាសមាជិកនិងធ្លាប់សន្យាថានឹងគោរពសិទ្ធិមនុស្សខ្ញុំយុនសាមៀនវិទ្យុអេស៊ីសេរីប្រធានាធិបតី Washington